គោលដៅគុនខ្មែរគូពិសេសទី4ទឹកទី1បាទលោកឡុងសេលីនហៅថាហនុមានតស្ពានបាទដល់សំជិញលោកអូឡាឡាបាទតនស្ដាមរបស់រាវប្រាក់បាទអាយ៉ា testing 1 2 testing ម្ដាយពីរដៃរបស់សុផាតរ៉ាគីតាអត់ឯនេះតំទឹក1ទេប៉ិនកំភ្លេចណាទឹក1ប្រហែលគឺតៅឲ្យអូនឆ្វេងម្ដាយរបស់សុផាតអាយ៉ាធាក់ទុក1កាត់ចង្វាក់រ៉ាគីមឡុងសលៀនថាបោកអាយ៉ាអូនបោះហើយខាងបោះលៀនហ៎អីសៃបោះលៀនអីសៃបោះលៀនមួយឆ្វេងស្ដាំរបស់ផានសុផាតមួយមួយតាត់ឆ្វេងរបស់សុផារ៉ាគីនអត់អីទេអាយ៉ាកាប់មួយកាប់ចាតាត់ក្រៅមួយល្អមែនតើរ៉ាគីនបូរ៉ាគីនពីគេបានជាប់ទៅប្រកួតនៅវៀតណាមវាសា Kickboxing ហ៎បាទអូយតោះទួលផានផានលើកណាដែរពីមុននេះក៏គាត់ចាញ់ទៅប្រកួតនៅម៉ាឡេស៊ីក៏ទទួលបាននឹងមេដាយដែរបាទតែទុកមួយប្រកួតលក្ខណៈគុណខ្មែរបាទប៉ុន្តែនៅសិយវៀតណាមគាត់ Kickboxing បាទបាទអាយ៉ាចេះអីដារ៉ាគីម៉ៃខ្ញុំក៏ចេះដែរហើយអិនធនូរំលងភ្នំហ្នឹងអិនធនូឆ្លងភ្នំឬក៏បងសំដាញ់បាទហើយយើងអាចបានហៅបានច្រើនទៅតាមភាសាតាមតំបន់នីមួយបាទបាទឥឡូវយើងហៅអិនធនូរំលងភ្នំមួយហ៎ហើយទុកមួយរបស់សនរ៉ាគីមអូយតាត់ម្នាក់បាច់ជើងតាត់ជើងក្រោមរបស់សុផាតមួយពីរអូម៉ែមើលមើលដល់កន្លែងមើលដល់កន្លែងញ៉ាំកន្លែងត្រូវញ៉ាំបានញ៉ាំអោយញ៉ាំម្នាក់បាច់ជើងដូចគ្នាបីអូយអាយ៉ាបាច់ជើងនេះរបស់សុផាតកំពុងអបើកន្លែងឆ្ងាញ់ទៀតហើយអីអាញាក់មួយញាក់មួយទាត់បាច់ជើងលើសតែផ្លាប់អោយពីជើងរបស់រ៉ាគីមសុផាតមួយក្បាលអត់អីទេអីយ៉ារំលងភ្នំមួយរាយអនុនេះអត់មានទាក់ភ្នំសោះអត់មានទាក់ភ្នំអីមិនតិចហ្មងមកតិចរំលងព្រះពាយបាច់ជើងរបស់សុផាតចាប់ទឹកទី1អន្តរករំលងប្រពៃទស្សនានៅរូបភាពយឺតៗនៅក្នុងទឹកទី1បែបនេះបាទមានទាំងពីអីស្អីបោះលៀនមានទាំងពីអន្តនូរំលងព្រះពាយក៏មានអីក៏មានដែរបាទបើក៏ភ្លេចណាគូក្រោយគឺជាគូដណ្ដើមពានរង្វាន់សម្ដេចវិជ័យសេនាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិវគ្គវិលជុំសន្តិសុខបន្ទុកនៅក្នុងពូល A ប្រដាប់គុនខ្មែរគូពិសេសទី4ទឹកទី2បាទទឹកទី2
ឡុងសលីនយ៉ាកណ្ដាប្រាវថា2ដងណារឿងកសាយដាក់លើសំវៀនហ្នឹងអីយ៉ាអូអន្តនុអន្តនុតាក់ភ្នំមួយហើយអីយ៉ាសងវិញរបស់សូដាគីមទាត់ជើងក្រៅរបស់ដាគីមអីយ៉ាឆ្វេងស្ដាំខុសបងសណាញ់ក៏ខុសបងបានព្រះពាយឆ្វេងស្ដាំលើក្រៅរបស់សូដាគីមតែទុកមួយរបស់ដាគីមលោកឆ្វេងសុផាតតាត់តាត់សងវិញរបស់ដាសុផាតឆ្វេងខុសរបស់ដាគីមតែទុកមួយអោបចកងរាគីមចកងសុផាតកាច់ដួលអត់ដួលទេអញ្ញាជួយទុកអូយអន្តនុអន្តនុរំលងភ្នំបាត់ម្នាក់មកជើងអើយអើយអាយ៉ាកណ្ដាវាត្រូវគេចគេចផងមុខមួយរបស់សុផាតតាត់ឆ្វេងរបស់សុផាតតាត់ឆ្វេងរបស់សុផាតមកជើងទៀតសុផាតមកជើងទៀតអូយរាគីមមើលកំឲ្យសុផាតតាត់ច្រើនពេកបាយ៉ាត់ខោតដៃអើយអើយចាប់ដើមតាត់ដោយហើយតាត់ដោយហើយអូយតាត់ដោយហើយរាហូប្រាក់អើយអូសោ1 2 3 4 5 6 7 89 10បាទអូអញ្ចឹងបានថាបដូរគេថាបដូរណាបាទការប្រកួតគឺអញ្ចឹងអត់ទេមិញបដូរបដូរចំទឹកមិញគឺជើងធុនធុនណាបាទកាប់ទៅកាប់មកភូមិផាំងភូមិផាំងបាទបាទឥឡូវនេះរាហូប្រាក់ទទួលបានជ័យជំនះហើយនៅសល់រាហូមាសបាទរាហូមាសធ្វើការធ្ងន់តិចព្រោះដណ្ដើមខ្សែគាត់ពានរង្វាន់ផងបាទសូមបញ្ជាក់ផងដែរបារីហូប្រាក់នេះទៅតែត្រឡប់ពីមកពីម៉ាឡេស៊ីគឺទទួលបាននៅមេដាយមាសនិងខ្សែក្រវ៉ាត់មួយផងដែរថ្មីថ្មីក្រៅក្រៅនឹងទេបង្គោលក្រហមកីឡាករស៊ុនរ៉ាគីមឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី2បាទកញ្ចក់ពេលនេះសូមអនុញ្ញាតសម្រាប់ទេសិនជួបគ្នានៅគូដណ្ដើមពានរង្វាន់បាទ